អរគុណសួស្ដីនិងសួស្ដីបងប្អូនអ្នកគ្នាថ្ងៃនេះយើងមកបន្តនៅវីដេអូមួយទៀតទាក់ទងនឹងវិញ្ញាសាត្រៀមប្រឡងឌីប្លូមតែវាជាវិញ្ញាសាដែលខ្លះចេញនៅក្នុងឆ្នាំ2005អញ្ចឹងនេះជាវិញ្ញាសារបស់យើងស្គាល់បងប្អូនអ្នកគ្នានឹង screenshot ហើយត្រៀមសកលត្រៀមបិចដើម្បីសាកល្បងធ្វើទាំងអស់គ្នាតែគំរូជួយដាក់ជាសារនិងស្ដាក់សញ្ញាកណ្ដឹងលើមួយផងសម្រាប់បងប្អូនដែលមិនទាន់បានស្គាល់ជួយគ្រប់គ្រងជាការលើកទឹកចិត្តបងបងប្អូនដើម្បីនឹងអាចធ្វើវីដេអូបន្តទៅទៀតណាអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលវីដេអូក្នុងការកែទាំងអស់គ្នាតោះអញ្ចឹងនៅក្នុងលំហាត់នេះគេនិយាយពីនិយាយប្រាប់យើងថាត្រកូន ABC ជាត្រកូនសមបាទអញ្ចឹងពាក្យសមបាទគឺមានន័យថាជ្រុងមកវាស្មើគ្នាហើយសមបាទនេះគឺ AB ស្មើជ្រុង AC អញ្ចឹងកពូលអីកពូល A ចាជាងដាក់មក AB ហើយនឹង C ដែលគេឲ្យប្រវែង5សងខាងចឹង5សង់ទីម៉ែត្រដូចគ្នាហើយក៏5សង់ទីម៉ែត្រដែរចា៎បន្ទាប់មកកម្ពស់អាវាគឺអាហាចេញពីអាមកគូចេញពីកម្ពុជាមកកែងត្រង់ BC ត្រង់ហានោះគេបានអាហាក៏នោះគេបានអាជាកម្ពស់ហើយគេបានមុំ AB ហាអា B ហាចឹងគេរួមមុំនេះនេះមុំនៃគូនេះស្មើប្រមាណចា៎ចឹងគេប្រាប់ថា BC equal ទៅនោះទៅវាគឺស្មើ6អ្នកអត់ត្រកូនសមបាទបើសិនជាបាទបើវាស្មើ6បើគេចង់បានប្រវែងពី B មកហាគឺត្រូវយក6ចែកជា2វាបានតែ3ទីចាបានតែ3ទីអញ្ចឹងអ្នកអត់អាចរកបានហើយកន្លែងនេះដែលយើងបំបែករូបមកយើងឃើញថាបំបែករូបឲ្យស្រួលមើលកើតត្រកូនកែង1កែងត្រង់អក្សរណាខងនេះយើងមើលក្រែងកែងត្រង់អសហាចឹងយើងដាក់អសហាមកយើងមើលស្រួលមានហាយមានអាដាក់អាមកហើយមានប៊ីត្រង់នេះយើងដាក់ប៊ីហើយពីប៊ីមកហាគ្រូអុយបានកើតឡើងមកពី BC ចេញទៅ2នៅសល់តែ6ចេញពី3ចាស់3សង់ទីម៉ែត្រក្រែងនេះកើតទៅចេញ E4 ហើយសង់កាន់វា5នេះជុំឈោមរបស់មុំជុំនេះ E4 បាទអញ្ចឹងនេះ E4 ទៅនេះដូចកអ៊ីពូទៅនោះនេះជុំជាប់ហើយចាអញ្ចឹងដើម្បីរូបគោរបស់វារូបមន្តរបស់យើងគោនេះមុំយើងតែងរួណា A B H ចា A B H គឺអាហ្វារបស់យើងហ៎ស្មើនឹងជុំជាប់លើអ៊ីពូអញ្ចឹងជាប់របស់យើងគឺ5 B ដាក់មក5 B នៅលើអ៊ីពូរបស់យើងគឺ AB ចា AB ចឹងយើងជុំមក 5B របស់យើងគឺ6ចេញ2សល់3ហើយកន្លែង AB យើង5អញ្ចឹងវាប៉ុណ្្នឹងឯងអ្នកចម្លែករបស់វាគឺគោរបស់យើងគេឲ្យរើស5លើ6 3លើ5 4លើ5ឬក៏1លើ2អញ្ចឹងចម្លែករបស់វាគឺឲ្យមួយណាត្រឹមត្រូវចាចម្លែកនេះគឺអសគូអូខេតែប៉ុណ្្នឹងគេឲ្យរើតែប៉ុណ្្នឹងឯងគេបានប្រាប់ជាមុំទៅគ្រីអីទេជាប្រាប់ទៅជ្រុងឲ្យតោះនេះរូអរគុណច្រើនសម្រាប់ការចំណាយពេលតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយបាយបាយ